កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាចា៎នាងខ្ញុំសេនស្រីភាពសូមជម្រាបសួរលោកស្រីបងប្អូនប្រិយមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីវិទ្យុសំណួរកម្ពុជាជាទីគោរពនិងជាទីរាប់អានកម្មវិធីវិទ្យុសំណួរកម្ពុជាយើងផ្សាយផ្ទាល់ចេញពីបន្ទប់ផ្សាយរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតាមរយៈស្ថានីយ៍វិទ្យុ VO FM 105.5 MHz នៅរាជធានីភ្នំពេញចា៎ហើយយើងនឹងផ្សាយបន្តផ្ទាល់ទៅតាមវិទ្យុចំនួនទៀតនៅតាមបណ្ដាខេត្តចា៎ដូចជាវិទ្យុ FM 102.5 នៅខេត្តព្រះសីហនុ FM 88 នៅខេត្តបាត់ដំបងនិងខេត្តសៀមរាបFM 101.75 នៅខេត្តរតនគិរីនិង FM 90.25 នៅឧត្តរមានជ័យចា៎ហើយកម្មវិធីយើងមានរយៈពេល1ម៉ោងវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចា៎ហើយនៅក្នុងនោះដែរយើងកម្មវិធីយើងផ្សាយផ្ទាល់មានរៀងរាល់ថ្ងៃអង្គារថ្ងៃពុធថ្ងៃប្រហ័សនិងថ្ងៃសុក្រចា៎ហើយដូចជាថ្ងៃទី18ខែមិថុនាខែកក្កដាឆ្នាំ2017នេះយើងលើកយកប្រធានបទទូនីតិគណៈកម្មាធិការទទួលបន្ទុកលុបបំបាត់ការរើសអើងទៅលើស្ត្រីនិងនីតិវិធីនៃការដាក់ពាក្យបណ្ដឹងចា៎វាគ្មិននៅក្នុងបន្ទប់ផ្សាយយើងនៅពេលនេះយើងមាន2រូបចា៎ទី1គឺអ្នកស្រីគិតបុផលតំណាងមកពីអង្គការតំណាងមកពីឧត្តមស្នងការអង្គការសហប្រជាជាតិទី2គឺអ្នកស្រីច័ន្ទសុភ័ណ្ឌអ្នកសម្របសម្រួលតស៊ូមតិនិងយុទ្ធនាការនៃបណ្ដាញស្ត្រីរួបរวมគ្នាចា៎សូមជម្រាបសួរវាគ្មិនទាំងពីរចា៎ហើយកម្មវិធីនេះយើងក៏មានផ្សាយផ្ទាល់ជាវីដេអូនៅក្នុងគេហទំព័រ Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CC Cambodia Center for Human Rights ហើយលោកអ្នកក៏អាចសួរសំណួរនិងស្ដាប់សំឡេងនៅក្នុងគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchrcambodia.org/khmer/radio ចា៎ហើយលោកអ្នកក៏អាចសួរសំណួរទៅតាមប្រព័ន្ធទូរស័ព្ទដែលយើងមាន3ខ្សែចា៎ទី1គឺ016 20 17ទី2គឺ06គុត20 គុត 20 គុត 17និង098 20 គុត 20 គុត 17ចា៎ហើយលោកអ្នកអាច call មកទូរស័ព្ទទាំង3ខ្សែនេះអាចពិភាក្សានៅក្នុងកម្មវិធីជជែកនៅថ្ងៃនេះបានចា៎ចា៎ហើយនឹងខ្ញុំក៏សូមជម្រាបផងដែររាល់ការបញ្ចេញមតិយោបល់នៅក្នុងកម្មវិធីនេះសូមកុំឲ្យមានការជេរប្រមាថប៉ះពាល់ដល់កិត្តិយសអ្នកដទៃឬអង្គព្រះមហាក្សត្រចា៎លោកអ្នកនាងអាចស្ដាប់សម្លេងផ្ទាល់បានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchrcambodia.org/khmer/radio ហើយលោកអ្នកដែលជាពលរដ្ឋរស់នៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712 432 32និង10គុតដោយឥតគិតថ្លៃចា៎គោលបំណងនៃកម្មវិធីវិទ្យុសំណួរកម្ពុជារៀងរាល់ថ្ងៃអង្គារយើងលើកយកអំពីច្បាប់ជាតិនិងអន្តរជាតិមកបញ្ចូលជូនសាធារណជនទស្សនានិងស្ដាប់ចា៎ហើយនៅថ្ងៃនេះកម្មវិធីវិទ្យុសំណួរកម្ពុជាលើកយកសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងធ្វើការបញ្ចូលឲ្យកាន់តែលម្អិតទៅលើប្រធានបទទូនីតិគណៈកម្មាធិការទទួលបន្ទុកលុបបំបាត់ការរើសអើងលើស្ត្រីនិងនីតិវិធីនៃការដាក់ពាក្យបណ្ដឹងចា៎ហើយយើងមានវាគ្មិន2រូបគឺអ្នកស្រីគិតបុផលតំណាងមកពីការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទី2គឺអ្នកស្រីច័ន្ទសុផលអ្នកសម្របសម្រួលការតស៊ូមតិនិងចា៎ច័ន្ទសុភ័ណ្ឌអូសំទោសចាអ្នកស្រីច័ន្ទសុភ័ណ្ឌអ្នកសម្របសម្រួលការតស៊ូមតិនិងយុទ្ធនាការនៃបណ្ដាញស្ត្រីរួបរวมគ្នាចាហើយនេះដូច្នេះសំណួរទី1នេះនាងខ្ញុំសូមទៅជូនទៅលោកស្រីច័ន្ទសុផលមុនចាលោកស្រីអាចជម្រាបទ្រុសតាក់ទងជាមួយនឹងលើកយកអំពីអត្ថន័យនៃការរើសអើងទៅលើស្ត្រីមានអ្វីខ្លះដែរចាសូមចេញចាជាបឋមនេះខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តនៃកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាទាំងអស់ចាតកតងទៅនឹងសំណួរអំពីថាការរើសអើងប្រឆាំងឬក៏ការរើសអើងទៅលើស្ត្រីហ្នឹងគឺជាអ្វីបើយើងមើលទៅលើមាត្រា1នៃអនុសញ្ញាស្ដីអំពីសិទ្ធិស្ត្រីចាគឺអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងស្ត្រីភេទឬក៏ហៅកាត់ថាអនុសញ្ញាស៊ីដនេះឃើញថាការរើសអើងហ្នឹងគឺជាការបែងចែកការផាត់ចេញឬក៏ការរឹតបន្តឹងដែលផ្អែកលើភេទហើយដែលមានអនុភាពឬមានបំណងធ្វើឲ្យខូចខាតធ្វើឲ្យមុខភាពនៃការទទួលស្គាល់ការអាស្រ័យផលឬការប្រើប្រាស់ដោយស្ត្រីហើយដោយអត់គិតទៅដល់ស្ថានភាពអាពាហ៍ពិពាហ៍របស់ស្ត្រី អ
នឹងផ្អែកទៅលើមូលដ្ឋានសមភាពរវាងបុរសនិងស្ត្រីនៅសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋាននៅក្នុងវិស័យនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌ពលរដ្ឋនិងក្នុងវិស័យដទៃទៀតយើងឃើញថាចាក់តងនឹងការរើសអើងនេះអាចកើតមានឡើងជាច្រើនសន្តានអាចដោយផ្ទាល់ឬដោយប្រយោលអាចដោយចេតនាឬអចេតនាហើយការរើសអើងនេះអាចជួនកាលគឺអាចកើតមានឡើងដោយសារការធ្វើច្បាប់ឬដោយការអនុវត្តបែបប្រពៃណីនិងវប្បធម៌ដែលមានជាញឹកញាប់ឬក៏ដែលថាកើតឡើងជាសាមញ្ញអញ្ចឹងក្នុងករណីរើសអើងនេះយើងឃើញថាស្ត្រីក៏អាចរើសអើងនឹងស្ត្រីគ្នាឯងនឹងដូចបុរសផងដែរចាសូមអរគុណអ្នកស្រីគិតបុផលចាឥឡូវនេះនាងខ្ញុំសូមជូនទៅលោកស្រីច័ន្ទសុភ័ណ្ឌចាមិញនាងខ្ញុំហៅឈ្មោះខុសសំទោសច័ន្ទសុភ័ណ្ឌចាអ្នកស្រីអាចជម្រាបត្រួសតាក់ទងទៅលើនិយមន័យនៃការរើសអើងលើស្ត្រីភេទមានអ្វីខ្លះចាសូមចេញបន្ថែមចាតាក់ទងជាមួយនឹងនិយមន័យនៃការរើសអើងលើស្ត្រីភេទដូចបងផលគាត់បានជំរាបខាងដើមទៅអត្ថន័យនៃច្បាប់ចាហើយវាអត់មានអីខុសគ្នាពីការអនុវត្តទេយើងមើលឃើញថាការរើសអើងហ្នឹងគឺមានការផាត់ចេញមានការបែងចែករដ្ឋបិទតាក់ទងជាមួយនឹងភេទទូនាទីជាតិសាសន៍អីផ្សេងចាសាសនាអីចាអញ្ចឹងទៅអាហ្នឹងក៏យើងមើលឃើញថាវាមានការអនុវត្តជាច្រើននៅក្នុងពិភពលោកនៅលើពិភពលោកយើងជាពិសេសនៅប្រទេសកម្ពុជាយើងការរើសអើងគឺនៅមានកើតឡើងនៅច្រើនសន្តាននៅជុំវិញតាក់ទងជាមួយនឹងការបែងចែកនៃភេទការមើលឃើញអំពីសមត្ថភាពនៃភេទប្រុសភេទស្រីតាក់ទងជាមួយនឹងជាតិសាសន៍សាសនាអីមួយចំនួនតាជាពិសេសអ្នកដែលមានភាពទន់ខ្សោយឬក៏ត្រូវបានជាជនជាតិភិក្ខតិចអីនៅក្នុងក្រមឬក៏នៅក្នុងប្រទេសគឺត្រូវបានគេរើសអើងជាពិសេសជាស្ត្រីចាសូមអរគុណកញ្ញាសំទោសចាតាក់ទងជាមួយអ្នកស្រីបុផលក៏ដូចជាអ្នកស្រីសុភ័ណ្ឌបានលើកឡើងឲ្យតាក់ទងមានការលើកអើងទៅលើស្ត្រីច្រើនចាហើយថាការរើសអើងទៅលើស្ត្រីនេះមានផលប៉ះពាល់អ្វីខ្លះទៅដល់ស្ត្រីចាស្រីច័ន្ទសុភ័ណ្ឌចាតាក់ទងជាមួយនឹងការរើសអើងនេះយើងមើលឃើញនៅប្រទេសកម្ពុជាយើងគឺបើយើងនិយាយអំពីការអនុវត្តគឺយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យហើយយើងកាន់ភ្ជាប់នៅមេដាធិបតេយ្យបានន័យថាយកជាស្ត្រីជាធំប៉ុន្តែបើយើងមើលអំពីការអនុវត្តរាប់សិបឆ្នាំកន្លងមកហើយនេះការអនុវត្តវាផ្ទុយស្រឡះបានន័យថាស្ត្រីគឺត្រូវបានរើសអើងតាំងពីចាប់ផ្ដើមមានកំណើតបើខ្ញុំនិយាយណាចាប់ផ្ដើមកំណើតរហូតមកដល់រស់នៅក្នុងសង្គមព្រោះអីពេលដែលខ្ញុំមានផ្ទៃពោះខ្ញុំដឹងថាការអនុវត្តរបស់បុរសនិងស្ត្រីជាពិសេសពេលយើងមានទម្ងន់គិតថាយើងញ៉ាំអីច្រើនជាពិសេសពេលកើតមកហ្នឹងយើងត្រូវបំបើកូនប្រុសឲ្យបានច្រើនបើកូនប្រុសអាច1ឆ្នាំ2ឆ្នាំតែពេលស្ត្រីអាចតែ3ខែ6ខែគ្រប់គ្រាន់ហើយគិតថាកាយសម្បទានគាត់ប៉ុណ្ណឹងអីគ្រប់គ្រាន់អត់ឲ្យបុរសហើយក៏ត្រូវការច្រើនហើយត្រូវការឲ្យបុរសនឹងមានបញ្ញាចឹងមានកម្លាំងដើម្បីគាត់ធំឡើងគាត់អាចធ្វើការធំណាឃើញទេផ្នត់គំនិតអស់ហ្នឹងគឺវាចេញតាំងពីយើងនឹងនៅក្នុងពុះមកម្លេះចាអញ្ចឹងបើខ្ញុំថាការរើសអើងនេះវានៅបន្តហើយវាកាន់តែសម្រាប់ខ្ញុំវាកាន់តែធ្ងន់ធ្ងរបើយើងអត់ព្រមធ្វើការផ្សព្វផ្សាយឲ្យសង្គមយល់ដឹងអំពីផលប៉ះពាល់នៃការរើសអើងតាំងពីហ្នឹងមកហើយពេលដែលយើងធំឡើងហ្នឹងពេលដែលយើងរៀនសូត្រគឺការផ្ដល់ចំណេះដឹងទៅដល់បុរសស្ត្រីគឺខុសគ្នាចាមានជំនឿថាបុរសគួរតែរៀនឲ្យបានខ្ពង់ខ្ពស់ដើម្បីលើកកិត្តិយសគ្រួសារប៉ុន្តែស្ត្រីវិញថាគាត់រៀនតែល្មមបានហើយដូចលោកយាយខ្ញុំម្ដាយខ្ញុំអីក៏គិតថាបើគាត់មានលទ្ធភាពបន្តិចបន្តួចគាត់រុញប្អូនប្រុសខ្ញុំឲ្យបានខ្ពស់ប៉ុន្តែឲ្យយើងនឹងរកការងារធ្វើរៀនល្មមទៅបានហើយដើម្បីឲ្យយើងព្រោះអីយើងជាស្ត្រីធំឡើងគង់តែធ្វើប្រពន្ធគេអញ្ចឹងគេចិញ្ចឹមគាត់ទៅគិតអញ្ចឹងណាអញ្ចឹងទៅធ្វើឲ្យអាលទ្ធភាពក្នុងការដែលយើងទទួលបានព័ត៌មានទទួលបានចំណេះដឹងការអភិវឌ្ឍខ្លួនឯងដើម្បីឲ្យមានបានន័យថាអាចអនុវត្តសិទ្ធិរបស់យើងធ្វើការនៅក្នុងសង្គមដើម្បីអភិវឌ្ឍខ្លួនឯងនិងអភិវឌ្ឍប្រទេសហ្នឹងគឺមានតិចជាងបុរសចាហើយដល់ពេលយើងទទួលបានការអប់រំទាបអាការងារដែលយើងទទួលបានហ្នឹងក៏ទាបព្រោះអីនៅតាមសហគមន៍យើងមើលឃើញហើយស្ត្រីអត់អាចរៀនបានដល់ថ្នាក់បាក់ឌុបឬក៏យើងអាចនិយាយថាឌីប្លូមសឹងតែបានផងថ្នាក់ទី9ចាគាត់ត្រូវទៅចំណាក់ស្រុកមកធ្វើការរោងចក្រដើម្បីរកប្រាក់ចិញ្ចឹមគ្រួសារអញ្ចឹងទៅការទទួលបានការអប់រំគាត់ទាបហើយជំរឿសការងាររបស់គាត់គឺតិចមែនតើគឺគាត់ត្រូវតែប្រើប្រាស់កម្លាំងពលកម្មរបស់គាត់ហើយពេលដែលគាត់អត់មានចំណេះដឹងគាត់ងាយស្រួលក្នុងការដែលគេកេងប្រវ័ញ្ចកម្លាំងពលកម្មរបស់គាត់
ចាដោយសពថ្ងៃនេះយើងមើលឃើញថាស្ត្រីក៏ដូចជាកម្មការនៃរោងចក្រក៏ព្យាយាមក្នុងការទាមទារឲ្យមានប្រាក់ខែស្តង់ដារប្រកបមួយអញ្ចឹងណាហើយគឺធ្វើការជាយូរវែងណាស់ហើយទ្រាំតែបានប្រាក់ខែ minimum wage ហ្នឹងចាបានតែប្រាក់ខែសមរម្យចាសម្រាប់ការងាររបស់ពួកគាត់ប៉ុន្តែនៅស្ត្រីរាប់រយរាប់សែនអ្នកទៀតរាប់លានក៏បានដែរដែលគាត់អត់មានលទ្ធភាពឲ្យគាត់ប្រើកម្លាំងពលកម្មរបស់គាត់ហើយជាពិសេសបើយើងសម្លឹងមើលទៅដល់ស្ត្រីដែលគាត់ប្រកបរបរផ្លូវភេទវិញហើយសេវាកំសាន្តគឺត្រូវបានគេរើសអើងរឹតតែខ្លាំងចាអញ្ចឹងទៅធ្វើឲ្យគាត់ធ្លាក់ក្នុងសភាពដែលទទួលរងនៅរាល់ហិង្សាគ្រប់រូបភាពទាំងអស់ចេញពីសង្គមនៃការរើសអើងនេះចាអញ្ចឹងបានខ្ញុំមើលឃើញថាការរើសអើងនៅប្រទេសកម្ពុជាយើងគឺនៅមានច្រើនហើយនៅគ្រប់កម្រិតទាំងអស់ចាអ្នកស្រីច័ន្ទសុផាន់មិញលើកឡើងតាក់ទងជាមួយនឹងស្ត្រីនិងបុរសសូម្បីតែក្មេងដែលនៅក្នុងផ្ទៃពោះដែលគេមានផ្នត់គំនិតថាបុរសហ្នឹងក្មេងប្រុសហ្នឹងត្រូវតែបំបើឲ្យបានច្រើនជាងក្មេងស្រីមានតាំងពីផ្នត់គំនិតតាំងពីចាស់បុរាណតែម្ដងរហូតដល់បច្ចុប្បន្ននេះថានៅតែមានទៀតឬមួយក៏យ៉ាងណាចាខ្ញុំគិតថាបើនៅសង្គមចំនួនគ្រួសារដែលមានវ័យប្រហែលជា40ឡើងទៅគាត់នៅគិតផ្នត់គំនិតហ្នឹងឯងប៉ុន្តែបើវ័យសម្រាប់ប៉ិនខ្ញុំចាអាចថា35ចុះអីអញ្ចឹងទៅគាត់ប្រហែលជាអាចផ្លាស់ប្ដូរប៉ុន្តែមិនទាន់បានជា 50% សម្រាប់ខ្ញុំដោយសារតែយើងអ្នករស់នៅទីក្រុងភ្នំពេញយើងទទួលបានព័ត៌មានច្រើនការផ្សព្វផ្សាយជាពិសេសប្រព័ន្ធផ្សព្វផ្សាយសង្គមយើងឥឡូវគឺមានការផ្សព្វផ្សាយទូលំទូលាយមែនទែនអញ្ចឹងទៅខ្ញុំគិតថាគាត់អាចផ្លាស់ប្ដូរផ្នត់គំនិតជាច្រើនជុំវិញក្នុងការអនុវត្តទូនាទីអីដែលបានន័យថារើសអើងទៅដល់ស្ត្រីណាប៉ុន្តែនៅតាមសហគមន៍យើងឃើញប្រទេសកម្ពុជាយើង25ខេត្តក្រុងអញ្ចឹងទៅខ្ញុំមិនសង្ឃឹមថាទាំងអស់ទេគឺយ៉ាងហោចណាស់បានតែត្រឹម 50% ជាពិសេសទីក្រុងដែលមានសេដ្ឋកិច្ចកើនឡើងទីប្រជុំជនអាចប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាអាចទទួលបានព័ត៌មានច្បាស់លាស់តាមរយៈវិទ្យុទូរទស្សន៍អីផ្សេងប៉ុន្តែដែលអ្នកដែលនៅជនបទតែម្ដងដាច់ស្រយាលគឺគាត់មិនមានព័ត៌មានអញ្ចឹងទៅគាត់នៅតែអនុវត្តផ្នត់គំនិតដែលពីបុរាណហើយផ្នត់គំនិតទាំងអស់ហ្នឹងគឺចេញអំពីបុរសដែលគាត់អ្នកបង្ហាត់បង្ហាញប្រាប់ស្ត្រីចាព្រោះអីនៅជំនាន់មុនគឺស្ត្រីគឺត្រូវតែមេផ្ទះអត់អាចដើរកាន់តួនាទីជាបានន័យថាជាអាជ្ញាធរមូលដ្ឋានជាពេទ្យមានតិចតួចណាស់ចាហើយក៏មិនត្រូវបានគេលើកទឹកចិត្តឲ្យជំរុញឲ្យស្ត្រីនៅកាន់តួនាទីនឹងដែរដោយសារតែគិតថាស្ត្រីធ្វើការងារនោះពីណាគេថែទាំគ្រួសារអីអញ្ចឹងទៅគ្រួសារគឺមានការឆក់ល្វែងគេបន្ទោសស្ត្រីទៀតដោយសារតែយើងទៅធ្វើការនឹងក្រៅចាអញ្ចឹងនៅក្នុងផ្នត់គំនិតនោះគឺនៅតែបន្តសម្រាប់អ្នកដែលនៅតាមជនបទបានន័យថានៅដាច់ស្រយាលណាចាសូមអរគុណអ្នកស្រីច័ន្ទសុផាន់ចាឥឡូវនេះខ្ញុំសូមងាកមកលោកស្រីបុផលវិញអ្នកស្រីបុផលតាក់ទងជាមួយអ្នកស្រីច័ន្ទសុផាន់បានលើកឲ្យថានៅផ្នត់គំនិតដូចជាការរើសអើងទៅលើស្ត្រីនៅតែមានបន្តរហូតដល់បច្ចុប្បន្ននេះថាតើច្បាប់ជាតិនិងអន្តរជាតិដែលមានការប្រឆាំងទៅលើស្ត្រីនឹងយ៉ាងម៉េចដែរចាអាចការពារគាត់បានដែរឬចាប្រឆាំងការរើសអើងណាចាអញ្ចឹងយើងឃើញថានៅក្នុងកម្រិតច្បាប់សិទ្ធិមនុស្សអន្តរជាតិគឺសមភាពរវាងបុរសនិងស្ត្រីនិងការលុបបំបាត់ការមិនរើសអើងក្នុងការទទួលបានសិទ្ធិនានាហ្នឹងគឺជាគោលការណ៍ជាសារវ័នមួយនៅក្នុងច្បាប់សិទ្ធិមនុស្សអន្តរជាតិហើយសន្ធិសញ្ញាសិទ្ធិមនុស្សនីមួយៗហ្នឹងក៏ចែងអំពីបទបញ្ញត្តិនានាដែលបញ្ជាក់ថាស្ត្រីពិតជាត្រូវទទួលបាននៅសិទ្ធិមនុស្សដូចគ្នានឹងបុរសហើយដោយផ្អែកលើមូលដ្ឋានសមភាពនិងដោយមិនមានការរើសអើងណាមួយឡើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយស្ត្រីនៅលើពិភពលោកនេះមិនថាតែប្រទេសកម្ពុជាទេគឺថានៅបន្តប្រឈមនឹងឧបសគ្គនានាដែលធ្វើឲ្យពួកគាត់មិនអាចទទួលបានសិទ្ធិមនុស្សដោយឈលលើមូលដ្ឋានស្មារតីគ្នានឹងជាមួយនឹងបុរសហើយការរើសអើងហ្នឹងគឺមានទម្រង់ជាច្រើនដូចលោកស្រីសុភ័ណ្ឌគាត់លើកឡើងពីស្ថានភាពមួយចំនួនទាក់ទងនឹងការអនុវត្តហើយនឹងវប្បធម៌ប្រពៃណីមួយចំនួនដែលនៅតែមានការរើសអើងទៅលើស្ត្រីចាអញ្ចឹងដូច្នេះហើយនៅកម្រិតអង្គការសហប្រជាជាតិក៏មានការកំណត់ឬក៏ការអនុម័តនៅអនុសញ្ញាមួយចាគឺយើងហៅកាត់ថាអនុសញ្ញាស៊ីដហ្នឹងអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងស្ត្រីភេទហ្នឹងកាលពីខែធ្នូឆ្នាំ1979ដែលអនុសញ្ញាស៊ីដនេះគឺ
សម្ដៅដោះស្រាយនៅឧបសគ្គមួយចំនួនដែលរារាំងស្ត្រីមិនឲ្យទទួលបានសិទ្ធិដូចគ្នានឹងបុរសឬក៏ហើយអនុសញ្ញានេះក៏ខិតខំធ្វើយ៉ាងណាដើម្បីលុបបំបាត់ការរើសអើងអញ្ចឹងអនុសញ្ញាស៊ីដនេះអ្នកខ្លះហៅថាអនុសញ្ញាស្ត្រីហ្នឹងគឺថាគឺជាគោលបំណងមួយដើម្បីលុបបំបាត់ឬក៏ដោះស្រាយបញ្ហាដែលជាឧបសគ្គសម្រាប់ស្ត្រីក្នុងការទទួលបានសិទ្ធិមនុស្សនានាដែលមានចែងនៅក្នុងសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិផ្សេងឧទាហរណ៍ដូចជាកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌ដែលជាសន្ធិសញ្ញាសិទ្ធិមនុស្សទាំងពីរនេះគឺមានចែងលម្អិតអំពីសិទ្ធិមនុស្សនានាហើយដែលកតិកាសញ្ញាទាំងអស់នោះគឺថាកំណត់អំពីសិទ្ធិរបស់ស្ត្រីមានស្មើគ្នាដោយបុរសដែរនៅក្នុងកតិកាសញ្ញាទាំងនោះអញ្ចឹងសម្រាប់អនុសញ្ញាស៊ីដនេះប្រទេសកម្ពុជាយើងក៏បានផ្ដល់សច្ចាប័នហើយនឹងបានផ្ដល់សច្ចាប័នដូចតាំងពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1992ចាដែលប្រទេសកម្ពុជាជាភាគីនៃអនុសញ្ញានេះដូច្នេះនៅពេលដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នទទួលយកការអនុវត្តអនុសញ្ញានេះកម្ពុជាជាប់កាតព្វកិច្ចចាក្នុងការធ្វើឲ្យប្រជាពលរដ្ឋទទួលបានសិទ្ធិពេញលេញទៅតាមអនុសញ្ញាដែលមានចែងនេះហើយក៏ត្រូវមានជាប់កាតព្វកិច្ចការពារនិងគោរពទៅដល់សិទ្ធិដែលមានចែងនៅក្នុងអនុសញ្ញានេះផងដែរហើយដោយឡែកមួយទៀតដោយសារថានៅក្នុងតកតងទៅនឹងការបញ្ហាមួយចំនួនក៏ឧបសគ្គនានាដែលកើតមានឡើងហើយដោយសារតែมันមានដំណោះស្រាយនៅថ្នាក់ជាតិឬក៏ថ្នាក់តំបន់ចំពោះបញ្ហានៃការពារគោរពនិងបំពេញសិទ្ធិរបស់ស្ត្រីនៅក្នុងអនុសញ្ញាដែលរដ្ឋជាភាគីព្រមទទួលយកហើយនោះដូចជានៅឆ្នាំសំទោសនៅអនុសញ្ញាសម្រាប់អនុសញ្ញាស៊ីដនេះក៏គណៈកម្មការដែលតាមដានការអនុវត្តអនុសញ្ញាស៊ីដនេះហើយក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិក៏បង្កើតឲ្យមាននៅគេហៅថាពិធីសារបន្ថែមមួយទៀតទៅនឹងអនុសញ្ញាស៊ីដនេះចាអញ្ចឹងពិធីសារបន្ថែមដែលពិធីសារបន្ថែមនៃអនុសញ្ញាស៊ីដនេះត្រូវបានប្រទេសកម្ពុជាក៏ផ្ដល់សច្ចាប័នផងដែរហើយទទួលយកអនុវត្តតាំងពីខែតុលាឆ្នាំ2010ហើយដែលចូលជាធរមានសម្រាប់ប្រទេសកម្ពុជាអញ្ចឹងគឺនៅខែមករាឆ្នាំ2011ចាអញ្ចឹងសម្រាប់ពិធីសារបន្ថែមនៃអនុសញ្ញាស៊ីដនេះគឺអនុញ្ញាតឲ្យមាននៅនីតិវិធីបណ្ដឹងជាបណ្ដឹងបុគ្គលហើយនឹងនីតិវិធីស៊ើបសួរផងដែរសម្រាប់បញ្ហាឬក៏ករណីតាក់ទងទៅនឹងការរំលោភបំពានទៅលើសិទ្ធិដែលមានចែងនៅក្នុងអនុសញ្ញាស៊ីដនេះចាសូមអរគុណអ្នកស្រីគិតបុប្ផាចាអ្នកស្រីចំណុចមួយដែលនៅក្នុងនោះយើងឃើញថាកម្ពុជាបានជាប់កាតព្វកិច្ចក្នុងការបំបត្តិការរើសអើងប្រឆាំងទៅលើស្ត្រីថាតើកម្ពុជាបានបំពេញយ៉ាងណាទៅហើយតែចាសូមជឿចាតាមពិតតកតងទៅនឹងការអនុវត្តអនុសញ្ញានេះនៅពេលដែលរដ្ឋណាមួយមិនថាតែប្រទេសកម្ពុជាទេផ្សេងទៀតដែលគាត់ផ្ដល់សច្ចាប័នទៅលើអនុសញ្ញាយើងនិយាយក្នុងនៅទីនេះគឺអនុសញ្ញាស៊ីដហ្នឹងហើយនឹងពិធីសារបន្ថែមនៃអនុសញ្ញាស៊ីដហ្នឹងគឺគាត់ជាប់កាតព្វកិច្ចអញ្ចឹងកាតព្វកិច្ចក្រោមសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិគឺចងកាតព្វកិច្ចរដ្ឋដើម្បីបំពេញគេហៅថាតួនាទីមួយគោរពការពារនិងធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងដែនដីរបស់ខ្លួនហ្នឹងទទួលបានសិទ្ធិមនុស្សពេញលេញទៅតាមអនុសញ្ញាដែលខ្លួនបានផ្ដល់សច្ចាប័នចា៎អញ្ចឹងថាតើត្រូវធ្វើយ៉ាងម៉េចខ្លះការគោរពណាការពារសិទ្ធិមនុស្សការបំពេញសិទ្ធិមនុស្សហ្នឹងអញ្ចឹងយើងអាចជជែកគ្នាហើយក្នុងទម្រង់មួយដែលថាតកតងទៅនឹងតាំងពីការធ្វើច្បាប់គោលនយោបាយចាហើយនឹងតាមដានការអនុវត្តហើយនឹងមានកិច្ចការជាច្រើនទៀតដែលរដ្ឋាភិបាលត្រូវរៀបចំធ្វើឡើងដើម្បីធ្វើយ៉ាងណាលុបបំបាត់នៃការរើសអើងហើយក៏ធ្វើយ៉ាងណាដើម្បីឲ្យស្ត្រីនៅក្នុងប្រទេសរបស់ខ្លួនហ្នឹងតាមអនុសញ្ញាស៊ីដហ្នឹងគឺថាទទួលបានការរីកចម្រើនការរីកចម្រើនជាលំដាប់នៅក្នុងការទទួលបាននៅសិទ្ធិមនុស្សពេញលេញរបស់ខ្លួន
មិនថាទៅតាមអ្វីដែលកំណត់នៅក្នុងអនុសញ្ញាស៊ីដនឹងទេគឺតាមសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិផ្សេងទៀតដែលប្រទេសកម្ពុជាបានផ្ដល់សញ្ញាបត្រផងដែរចាសូមអរគុណស្រីគិតបុផលចុះចំពោះការអនុវត្តវិញអ្នកស្រីច័ន្ទសុភ័ណ្ឌថាតើការអនុវត្តតកតងកាតព្វដែលកម្ពុជាជាប់កាតព្វកិច្ចជាមួយនឹងភាគីទាំងអស់ដែលបានចុះជាសច្ចាប័នថាតើកម្ពុជាបានបង្ការឬមួយក៏ទប់ស្កាត់បែបណាចំពោះការប្រឆាំងទៅលើការរើសអើងលើស្ត្រីភេទចាអរគុណតាមពិតទៅយើងមើលឃើញថាប្រទេសកម្ពុជារាជរដ្ឋាភិបាលគាត់ប្រឹងប្រែងចាក្នុងការដែលរៀបចំជាគោលនយោបាយក៏ដូចជាយន្តការពិសេសមួយចំនួនក្នុងការលើកស្ទួយជាពិសេសលើកកម្ពស់សិទ្ធិស្ត្រីនៅក្នុងការចូលរួមគ្រប់វិស័យទាំងអស់ហើយក៏យើងមើលឃើញថាច្បាប់កម្ពុជារបស់ប្រទេសកម្ពុជាយើងរដ្ឋធម្មនុញ្ញហ្នឹងក៏លើកកម្ពស់ក្នុងការបង្កើនមានការចូលរួមរបស់ស្ត្រីគ្រប់ផ្នែកទាំងអស់ដែរចាជាពិសេសកន្លងមកនេះគឺយើងមើលឃើញថាក្រសួងកិច្ចការនារីគឺគាត់ដើរតួសំខាន់ក្នុងការជំរុញយន្តការផ្សេងជំរុញក្នុងការបង្កើតគោលនយោបាយជាពិសេសមាននារីរតនៈតាំងពីទី1រហូតដល់ទី4នេះគឺមានលក្ខខណ្ឌចំណុចពិសេសមួយចំនួនដើម្បីជំរុញឲ្យការអនុវត្តហ្នឹងជាពិសេសក្នុងការលុបបំបាត់ឆ្លើយតបទៅនឹងអនុសញ្ញាលុបបំបាត់រាល់ទម្រង់លើអាងប្រឆាំងនឹងស្ត្រីភេទចាហើយនៅក្នុងឆ្នាំ2016នេះយើងក៏មើលឃើញថាការដែលអនុវត្តចេញពីក្រសួងកិច្ចការនារីមានចេញជាផែនការជាតិលុបបំបាត់រាល់ទម្រង់រើសអើងលើស្ត្រីដែលគេហៅថាណាប៉ាវចាពីមុនគឺនៅក្នុងឆ្នាំ2015គឺគេ14-15គឺការអនុវត្តនៅថ្នាក់ជាតិប៉ុន្តែដោយសារមើលឃើញថាកង្វះខាតក្នុងការអនុវត្តទៅដល់ថ្នាក់កម្មជាតិមានរូបភាពជាច្រើនដែលគាត់អត់បានទទួលដឹងជាពិសេសយល់អំពីស្អីដែលជាសារៈសំខាន់ក្នុងការជំរុញនិងលើកទឹកចិត្តនិងលើកកម្ពស់សិទ្ធិស្ត្រីនៅក្នុងមូលដ្ឋានអញ្ចឹងការអនុវត្តនបាទី2នេះគឺជំរុញទៅដល់មូលដ្ឋានចា៎ហើយនៅក្នុងនឹងដែរគឺសង្គមស៊ីវិលគឺក៏គាត់ធ្វើការជាច្រើនដែរជាពិសេសសង្គមស៊ីវិលដែលគាត់ផ្ដោតទៅលើការងារស្ត្រីចាមានអង្គការជាច្រើនដែលធ្វើការទៅលើការលើកកម្ពស់សិទ្ធិស្ត្រីជាពិសេសការលើកកម្ពស់ការចូលរួមស្ត្រីនៅក្នុងវិស័យសេដ្ឋកិច្ចការអប់រំហើយនិងជាពិសេសគឺវិស័យនយោបាយចាហើយម្យ៉ាងវិញទៀតនៅក្នុងសង្គមស៊ីវិលអង្គការមួយចំនួនដែលគាត់ពង្រឹងការអនុវត្តជាពិសេសលើកកម្ពស់សិទ្ធិស្ត្រីទៅដល់គេហៅថា grassroots គឺទៅដល់មូលដ្ឋានផ្ទាល់តែម្ដងចាអញ្ចឹងទៅដើម្បីឲ្យគាត់យល់អំពីថាតើគាត់អាចប្រើប្រាស់សិទ្ធិគាត់របៀបណាហើយគាត់វាមានកម្រិតអីគេខ្លះហើយសារៈសំខាន់នៃការប្រើប្រាស់សិទ្ធិរបស់គាត់ចូលរួមក្នុងការងារអភិវឌ្ឍសហគមន៍ហ្នឹងគឺមានការសំខាន់ចាអញ្ចឹងទៅមើលឃើញថាការអភិវឌ្ឍហ្នឹងគឺមានចាប់ដើមបណ្ដាចាបើយើងមើលឃើញថាវាមិនតាន់ជាអាចថាបើយើងនិយាយភាសាសាមញ្ញវត្ត180ដឺក្រេអីវាអត់តាន់ទេចាវាបណ្ដាគឺវានៅយឺតណាស់ព្រោះអីសង្គមស៊ីវិលគឺកម្លាំងតិចចាប៉ុន្តែបើការអនុវត្តរបស់រាជរដ្ឋាភិបាលជាពិសេសយន្តការហើយនឹងគោលនយោបាយដែលចែងទាំងប្រមាណអ្នកអនុវត្តផ្ទាល់អ្នកចែងច្បាប់ផ្សេងអ្នកអនុវត្តផ្សេងអញ្ចឹងទៅធ្វើម៉េចដើម្បីឲ្យអត្តន័យនៃច្បាប់អត្តន័យនៃគោលនយោបាយដែលចែងហ្នឹងឲ្យវាដឹងច្បាស់ដល់អ្នកដែលគាត់អនុវត្តឲ្យយល់អំពីអត្តន័យទាំងអស់ហ្នឹងគឺការអនុវត្តបានពេញលេញអញ្ចឹងទៅការជំរុញនៃការលើកកម្ពស់សិទ្ធិស្ត្រីហ្នឹងគឺនឹងអាចសម្រេចបានដោយអ្វីដែលមានចែងនៅក្នុងសន្ធិសញ្ញាអន្តរជាតិចាអញ្ចឹងខ្ញុំមើលឃើញថារាជរដ្ឋាភិបាលគួរតែបំពេញបន្ថែមទៀតតាក់ទងជាមួយនឹងចំណុចហ្នឹងបំពេញកម្លាំងដែលអាចឲ្យអ្នកអនុវត្តទាំងអស់ជាពិសេសអ្នកដែលអនុវត្តច្បាប់និងគោលនយោបាយទាំងបាននៅថ្នាក់មូលដ្ឋានគាត់យល់ជ្រាបអំពីអត្តន័យនៃអនុសញ្ញាលុបបំបាត់រាល់ទម្រង់រើសអើងលើស្ត្រីវាជាចំណុចសំខាន់ដោយសារតែភាគច្រើនពួកគាត់អត់យល់ពីហ្នឹងទេចា៎គាត់យល់ថាអនុសញ្ញាស៊ីដពេលខ្លះអ្នកខ្លះយកពាក្យនេះយកទៅលេងសើចអាពាក្យលេងសើចហ្នឹងឯងគឺជាទម្រង់មួយនៃការរើសអើងទៀតចាអញ្ចឹងទៅវាជាចំណុចសំខាន់ដែលយើងត្រូវចាប់ផ្ដើមមើលទៅលើការប្រើប្រាស់ពាក្យពេចន៍ជាចំណុចសំខាន់ដែលវាជាចំណុចដំបូងក្នុងការរើសអើងទៅលើស្ត្រីចាហើយជាពិសេសច្បាប់ដែលយើងបង្កើតទាំងប្រមាណហ្នឹងហើយយើងមានកិច្ចការក្រសួងកិច្ចការនារីគឺជាអ្នកដែលរុញច្រាននៅក្នុងរឿងហ្នឹងហើយនៅក្នុងហ្នឹងគឺមានបង្កើតជាគេហៅថាគោលនយោបាយក៏ដូចជាក្រមជាច្រើនបច្ចេកទេសក្នុងការដែលចូលបញ្ជ្រាបនៅក្នុង
គ្រប់ស្ថាប័នក្រសួងទាំងអស់ដែលគេហៅថា Technical Working Group Gender Mainstreaming អីហ្នឹងដែលគេហៅថាក្រុមបញ្ជ្រាបផ្នែក gender នៅក្នុងបណ្ដាក្រសួងហ្នឹងគឺត្រូវតែធ្វើការឲ្យបានពេញលេញជាពិសេសឲ្យកាន់តែរឹងមាំណាយើងគិតយើងដឹងថាវាពិបាកព្រោះអីយើងជាស្ត្រីតិចព្រោះអីយើងដឹងហើយចំនួនស្ត្រីដែលមាននៅក្នុងប្រទេសកម្ពុជាជាង 52% ចាវាចូលដល់7-8 លាននាក់ហើយមែនទេចាប៉ុន្តែតំណាងស្ត្រីវិញគឺអត់បានដល់ 50% ផងអញ្ចឹងទៅកម្លាំងក្នុងការនិយាយជំរុញឲ្យបរិសុទ្ធគាត់មើលឃើញពីឥទ្ធិពលនៃការចូលរួមស្មារតីគ្នាហ្នឹងគឺនៅមានកម្រិតមែនតើចាអញ្ចឹងជាចំណុចសំខាន់តើធ្វើម៉េចដើម្បីឲ្យមានយន្តការពិសេសជំរុញឲ្យមានការចូលរួមរបស់ស្ត្រីកាន់តែច្រើនជាពិសេសភាពជាតំណាងរបស់ស្ត្រីនៅគ្រប់ជាន់ថ្នាក់ហ្នឹងកាន់តែមានច្រើនដើម្បីឲ្យសម្លេងស្ត្រីនឹងត្រូវបានឮនៅក្នុងជាតិនិងអន្តរជាតិចាអ្នកស្រីច័ន្ទសុភ័ណ្ឌតាក់ទងជាមួយនឹងការរើសអើងទៅលើស្ត្រីហ្នឹងគឺយើងឃើញថាកម្ពុជានៅតែមានទេប៉ុន្តែចំពោះប្រទេសផ្សេងទៀតនៅបណ្ដាប្រទេសផ្សេងទៀតថាតើការរើសអើងស្ត្រីហ្នឹងនៅតែមានដែរឬមួយក៏យ៉ាងណាចាខ្ញុំតាមការសិក្សាហើយនឹងយើងបានធ្វើការជួបជាមួយនឹងអ្នកដែលគាត់មកពីដំណើរប្រទេសផ្សេងជុំវិញអាស៊ីជុំវិញប៉ែកខាងលិចអីផ្សេងក៏យើងមើលឃើញថាវាមានការរើសអើងដូចតែគ្នាទេចាទៅលើស្ត្រីគ្រាន់តែវាគ្រប់រូបភាពផ្សេងគ្នាចាហើយនឹងកម្រិតហ្នឹងវាផ្សេងគ្នាបើយើងនិយាយពីអាស៊ីប្រទេសកម្ពុជាប្រទេសផ្សេងយើងថាអាហ្នឹងបើតាមដែលយើងមើលអំពីរូបភាពនៃការរើសអើងគឺវាប្រហាក់ប្រហែលគ្នាទេចាប៉ុន្តែយើងឃើញថាវាធ្ងន់ធ្ងរសម្រាប់យើងដោយសារតែកន្លងមកយើងមើលឃើញថាស្ត្រីគាត់ទទួលរងពីការរដ្ឋបិទនៃការរំលោភយកដីធ្លីអីផ្សេងដែលយើងមើលឃើញថាសារព័ត៌មានគាត់បញ្ចេញជាច្រើនហើយមួយវិញទៀតជុំវិញជាមួយនឹងរឿងហិង្សាចាដែលយើងមើលតាមបណ្ដាកាសែតបណ្ដាសារព័ត៌មានផ្សេងគឺចោះសឹងតែរៀងរាល់ថ្ងៃជាពិសេសករណីរំលោភផ្លូវភេទគឺជាករណីដែលត្រូវតែចូលព្រមត្តនប៉ុន្តែយ៉ាងណាមិញការដែលចាប់ជនប្រព្រឹត្តហ្នឹងគឺនៅតែមានកម្រិតបានន័យថាវានៅតែមានករណីជាច្រើនគឺត្រូវបានដោះស្រាយក្រៅប្រព័ន្ធតុលាការហើយបើករណីហិង្សាហ្នឹងកើតឡើងមកលើស្ត្រីដែលគាត់ប្រកបរបរផ្លូវភេទឬក៏ស្ត្រីដែលគាត់ប្រកបរបរនៅតាមសេវាកំសាន្តគឺរឹតតែមិនត្រូវបានយកចិត្តទុកដាក់ដោយសារតែគិតថាគាត់ធ្វើការដែលមិនបានឲ្យសង្គមអត់ទទួលស្គាល់ប៉ុន្តែយើងគិតត្រឡប់មកវិញថាគាត់ការងារហ្នឹងគឺជាការងារអីគេគាត់អត់មានបានទៅឆក់ប្លន់ឬក៏ទៅអូសទាញដើម្បីផលប្រយោជន៍អីមួយទេគឺគាត់ក៏ต้องប្រើប្រាស់រាងកាយប្រកបសេវាប្រកបដែលអាចធ្វើបានដើម្បីរកប្រាក់ចំណូលចិញ្ចឹមគ្រួសារគាត់តើមានអីខុសអញ្ចឹងទៅសង្គមគឺរើសអើងធ្ងន់ធ្ងរមែនទែនសម្រាប់គាត់ហើយការអនុវត្តច្បាប់ហើយជាពិសេសការដែលមានច្បាប់លុបបំបាត់ការជួញដូរមនុស្សហ្នឹងគឺមានមាត្រា2ដែលជាមាត្រាដែលរដ្ឋបတ်ស្ត្រីទៀតជាពិសេសស្ត្រីដែលគាត់ប្រកបនៅក្នុងគេហៅថាសេវាកំសាន្តនិងសេវាផ្លូវភេទហ្នឹងអញ្ចឹងវាជារឿងដែលខាងបណ្ដាញការងារស្ត្រីរួមគ្នានឹងកំពុងតែរកព័ត៌មានហើយចងក្រងជាឯកសារដើម្បីធ្វើម៉េចឲ្យគាត់មើលឃើញថាវាពិតជាប៉ះពាល់ទៅដល់សិទ្ធិរបស់អ្នកប្រកបរបរផ្លូវភេទនិងអ្នកដែលគាត់ធ្វើការនៅក្នុងសេវាកំសាន្តចាយើងឃើញថាមានការប៉ះពាល់ច្រើនដែរដែលភាគច្រើនដែលយើងឃើញនៅក្នុងតាមបណ្ដាសារព័ត៌មានថាតើការលុបបំបាត់នេះវាអាចជាបន្ទុករបស់រដ្ឋាភិបាលដែរទេឬមួយក៏ជាយ៉ាងណាជូនទៅអ្នកស្រីសុផលចាដល់ខ្ញុំបានជម្រាបឡើងពីខាងបានតាក់ទងនឹងអនុសញ្ញាស៊ីដហ្នឹងគឺឃើញថាអ្វីដែលមានរៀបរាប់នៅក្នុងអនុសញ្ញានោះហើយដែលប្រទេសកម្ពុជាទទួលយកក្នុងការអនុវត្តកាតព្វកិច្ចតាមកាតព្វកិច្ចជាអន្តរជាតិតាមសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិហ្នឹងមានការការពារគោរពនិងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋក្នុងអនុសញ្ញាស៊ីដគឺស្ត្រីនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺថាទទួលបានសិទ្ធិមនុស្សពេញលេញអញ្ចឹងវាមិនត្រឹមតែនៅក្នុងនោះប្រទេសកម្ពុជាដូចលោកស្រីសុភ័ណ្ឌលើកឡើងមានច្បាប់គោលនយោបាយល្អប្រសើរជាច្រើនហើយយើងមាននៅក្នុងរដ្ឋធម្មនុញ្ញដែលមានមាត្រាដែលនិយាយបញ្ជាក់យ៉ាងច្បាស់ថារាល់ទម្រង់នៃការរើសអើងទៅលើស្ត្រីហ្នឹងត្រូវតែលុបបំបាត់ហើយនឹងមានមាត្រាជាច្រើនថែមទៀតដែលប្រកាសអំពីសិទ្ធិហើយនឹងសមភាពរបស់ស្ត្រីនិងបុរសនៅក្នុងប្រទេសកម្ពុជាហើយលើសពីនេះទៀតយើងនិយាយអំពីទស្សនវិជ្ជាខាងច្បាប់វិញ
កាលពីខែកក្កដាឆ្នាំ2007គឺថានៅក្នុងសេចក្តីសម្រេចមួយរបស់ក្រមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នមួយបង្កើតឡើងដើម្បីការពាររដ្ឋធម្មនុញ្ញហ្នឹងក៏បានបញ្ជាក់ជាថ្មីអំពីការអនុវត្តសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិក្នុងច្បាប់កម្ពុជាហើយក៏បានរំលឹកដល់ចៅក្រមថាក្នុងការសម្រេចក្តីនឹងការបកស្រាយច្បាប់ចៅក្រមត្រូវតែប្រកាន់ឲ្យបានភ្ជាប់តាមបទបញ្ញត្តិទាំងឡាយនៅក្នុងសន្ធិសញ្ញានានារួមទាំងអនុសញ្ញាស៊ីដូនេះផងដែរអញ្ចឹងសម្រាប់កាតព្វកិច្ចដែលមានជាសំណួរនេះសម្រាប់កាតព្វកិច្ចរបស់រដ្ឋជាការពិតណាស់គឺអាចនៅក្នុងអនុសញ្ញានៅពេលដែលរដ្ឋមួយចាគាត់ចូលជាភាគីហើយគឺគាត់ត្រូវកំណត់នៅវិធានការជាច្រើនទី1គឺវិធានការទូទៅចាវិធានការទូទៅដើម្បីប្រយុទ្ធប្រឆាំងនឹងការរើសអើងហ្នឹងគឺតម្រូវថាឲ្យមានការអនុម័តគោលនយោបាយលុបបំបាត់ការរើសអើងហ្នឹងហើយត្រូវចាត់វិធានការជាជាក់ស្ដែងនិងជាបន្តបន្ទាប់ដើម្បីការពារស្ត្រីហ្នឹងពីការរើសអើងហើយការរើសអើងអាចមានតាមរយៈច្បាប់ដែលខ្ញុំលើកឡើងខាងដើមហ្នឹងឬក៏ការរើសអើងអាចជាទម្លាប់ដែលលោកស្រីសុភ័ណ្ឌបានលើកឧទាហរណ៍ខ្លះៗមកហើយនឹងត្រូវធ្វើយ៉ាងណាកែតម្រង់ច្បាប់ទាំងឡាយណាដែលមានលក្ខណៈរើសអើងនឹងផងដែរហើយជាបន្តបន្ទាប់ទៀតគឺរដ្ឋាភិបាលនឹងត្រូវធ្វើសកម្មភាពយ៉ាងសកម្មមួយនៅការអភិវឌ្ឍនិងវឌ្ឍនភាពរបស់ស្ត្រីលើគ្រប់វិស័យរួមទាំងវិស័យសេដ្ឋកិច្ចនយោបាយនិងសង្គមនិងវប្បធម៌ផងដែរចាអញ្ចឹងមានកិច្ចការងារដែលរដ្ឋាភិបាលត្រូវតែធ្វើដើម្បីសម្រេចគោលបំណងនេះនឹងក្នុងស្ថានភាពខ្លះគឺត្រូវគេហៅថាវិធានការពិសេសអនុម័តនៅវិធានការជាពិសេសឬក៏បណ្ដោះអាសន្នដើម្បីពន្លឿនសមភាពនឹងរបស់ស្ត្រីជាមួយនឹងបុរសដែលជួនកាលដែលស្ថានភាពនេះមិនមែនមានន័យថាជាទង្វើមួយរើសអើងទៅលើបុរសរបស់រដ្ឋាភិបាលប៉ុន្តែគឺជាទង្វើមួយដើម្បីធ្វើដល់ណាជួយទៅដល់ស្ត្រីណាជាវិធានការបណ្ដោះអាសន្នដើម្បីកែទម្លាប់ចាក់ឫសណានៅក្នុងសង្គមដែលថាស្ត្រីអាចមានភាពទាបជាងបុរសហើយក្នុងករណីខ្លះដោយគាត់លើកឡើងជាឧទាហរណ៍ដូចជាយើងនិយាយអំពីករណីឧទាហរណ៍មិត្តភាពអីជាដើមអញ្ចឹងនេះជាទូនីតិសង្គមដែលទាំងបុរសនិងស្ត្រីហ្នឹងប្តីប្រពន្ធហ្នឹងក៏ត្រូវចែករំលែកកិច្ចការងារក្នុងការទទួលខុសត្រូវមិនមែនថាជាតួនាទីរបស់ស្ត្រីទេប៉ុន្តែជាតួនាទីសង្គមដែលត្រូវចែករំលែកដើម្បីធ្វើយ៉ាងណាឲ្យកូនឬក៏ឲ្យកុមារហ្នឹងថាទទួលបានដោយការអភិវឌ្ឍមួយយ៉ាងពេញលេញចាសូមអរគុណអ្នកស្រីសុផលចាអ្នកស្រីសុផលស្រីបុផាល់ចាតកតងជាមួយនឹងកាតព្វកិច្ចរបស់រដ្ឋចារដ្ឋទៅតែបំពេញចាបើសិនជាករណីដែលរដ្ឋនៅតែមិនបានអនុវត្តនៅច្បាប់តកតងឬអនុសញ្ញាអីផ្សេងឬមួយក៏តកតងជាមួយនឹងពាក្យបណ្ដឹងថាពិធីសារអីផ្សេងហ្នឹងថាតើរដ្ឋអាចទទួលខុសត្រូវចំពោះមុខអន្តរជាតិយ៉ាងម៉េចដែរចាអញ្ចឹងខ្ញុំអាចលើកឡើងអំពីចំណុចសំខាន់មួយចំនួនតកតងទៅនឹងការដែលរដ្ឋភាគីហ្នឹងគាត់ទទួលយកការអនុវត្តតាមអនុសញ្ញាស៊ីដូហើយក៏ដូចជាពិធីសារបន្ថែមនៃអនុសញ្ញាស៊ីដូអញ្ចឹងនៅពេលដែលជាប់កាតព្វកិច្ចហ្នឹងហើយជាកាតព្វកិច្ចជាអន្តរជាតិហ្នឹងគឺរដ្ឋមានតួនាទីអីខ្លះទៅតាមដំបូងអនុសញ្ញាស៊ីដូហ្នឹងគឺមានតាំងពីកាតព្វកិច្ចដែលត្រូវធ្វើរបាយការណ៍ចាដែលដាក់ជូនជាទៀងទាត់ដល់គណៈកម្មការដែលគេហៅថាគណៈកម្មការទទួលបន្ទុកការលុបបំបាត់ការរើសអើងលើស្ត្រីហ្នឹងចាអញ្ចឹងរដ្ឋភាគីត្រូវដាក់របាយការណ៍ជាទៀងទាត់ហើយប្រទេសកម្ពុជាយើងដូចជាបានដាក់ដូចជាប្រហែល2របាយការណ៍ដូចតាមខ្ញុំចាក់ដឹងមាន2005ម្ដងនៅពេល2009ម្ដងហើយតាមពិតគណៈកម្មការកំណត់ឲ្យប្រទេសកម្ពុជាដាក់របាយការណ៍មួយទៀតនៅខ្ទង់ខែ10នេះនៅក្នុងឆ្នាំ2017នេះទៀតអញ្ចឹងចាអញ្ចឹងសម្រាប់កិច្ចការងារមួយចំនួនទៀតដែលគណៈកម្មការអាចពិនិត្យមើលទៅលើរបាយការណ៍ហ្នឹងឲ្យចេញជាអនុសាសន៍ឲ្យរដ្ឋាភិបាលដើម្បីថាធ្វើកិច្ចការងារអីខ្លះឲ្យសកម្មភាពអីខ្លះឬផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលហ្នឹងដើម្បីអនុវត្តទៅតាមអនុសញ្ញានេះហើយខាងសង្គមស៊ីវិលក៏ដូចគ្នាដែរអាចមានឱកាសដើម្បីដាក់ជារបាយការណ៍ស្មោលអីទៅតាមស្ថានភាព
ចាទៅតាមអ្វីដែលជាកិច្ចការដែលខាងសង្គមស៊ីវិលឬអង្គការស្ត្រីដោយខាងលោកស្រីសុភ័ណ្ឌបានលើកឡើងហ្នឹងអញ្ចឹងចាសូមអរគុណស្រីបុផាចាឥឡូវនេះខ្ញុំសូមសម្រាប់មួយផ្លែសិនចាបន្ទាប់ពីសម្រាប់ឲ្យនេះខ្ញុំនឹងទទួលទូរស័ព្ទរបស់ប្រិយមិត្តចាតែលោកអ្នកចង់បញ្ចេញមតិយោបល់ឬសួរសំណួរនៅក្នុងកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាឬទេកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាគឺជាកម្មវិធីមួយដែលជជែកអំពីសិទ្ធិក្នុងគម្រោងនីមួយៗរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាប្រសិនបើលោកអ្នកចង់ដឹងច្បាស់អំពីគម្រោងនីមួយៗរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងច្បាប់នៅក្នុងប្រទេសកម្ពុជាសូមរងចាំស្ដាប់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាមានផ្សាយរៀងរាល់ថ្ងៃអង្គារថ្ងៃពុធនិងថ្ងៃប្រហ័សចាប់ពីម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ VO FM 105.5 MHz នៅរាជធានីភ្នំពេញនិងផ្សាយបន្តផ្ទាល់តាមវិទ្យុ FM 102.5 នៅខេត្តព្រះសីហនុវិទ្យុ FM 88នៅខេត្តបាត់ដំបងវិទ្យុ FM 88នៅខេត្តសៀមរាបនិងវិទ្យុផ្កាព្រៃ FM 101.75 MHz នៅខេត្តរតនគិរីប្រិយមិត្តទាំងអស់អាចហៅមកកាន់ទូរស័ព្ទលេខ016 060 និង098 20 កុដ17ចានេះខ្ញុំសូមជម្រាបសួរប្រិយមិត្តសាជាថ្មីចាឥឡូវនេះខ្ញុំសូមភ្ជាប់ចាសូមតោះមុននឹងនាងខ្ញុំភ្ជាប់ទូរស័ព្ទទៅប្រិយមិត្តនាងខ្ញុំសូមបង្វែរសំណួរនេះមួយជូនទៅអ្នកស្រីច័ន្ទសុភ័ណ្ឌបន្តិចសិនចាមុននឹងយើងទទួលទូរស័ព្ទរបស់ប្រិយមិត្តចាអ្នកស្រីច័ន្ទសុភ័ណ្ឌអាចជម្រាបបន្តិចទេបានថាស្ត្រីអាចមានតួនាទីស្មើនឹងបុរសបានដែរឬទេឬមួយក៏យ៉ាងណាចាសម្រាប់ខ្ញុំគឺខ្ញុំមានជំនឿថាស្ត្រីហើយនិងបុរសគឺគាត់មានតួនាទីដូចគ្នាចាគាត់អាចសម្រេចឬក៏គាត់ការងារតាំងពីចេញពីបុគ្គលរហូតដល់គ្រួសាររហូតដល់ការងារនៅខាងក្រៅផ្ទះឬក៏នៅក្នុងសហគមន៍ហើយនិងសង្គមជាតិទាំងមូលចាព្រោះអីខ្ញុំមានជំនឿថាមនុស្សកើតមកដូចគ្នាមានដៃមានជើងមានខួរក្បាលមួយដូចគ្នាចាគ្រាន់តែថាតើគាត់អាចចិញ្ចឹមមនុស្សទាំងពីរអ្នកនឹងភេទទាំងពីរអ្នកនឹងអត់ឲ្យអាចទទួលបានឱកាសក៏ដូចជាមានការរីកចម្រើនសម្រាប់ខ្លួនឯងនឹងកម្រិតណាចាប៉ុន្តែយើងនៅតែនិយាយថាមនុស្សវាអត់ដូចគ្នាទេចាបើន័យថាកាយសម្បទានិងការគិតពិចារណាការរីកចម្រើនគឺវាខុសគ្នាតាមវិទ្យាសាស្ត្របើន័យថាគេហៅថា physical គេហៅថាពីកំណើតរបស់មនុស្សណាវាខុសគ្នាអញ្ចឹងយើងអាចប្រៀបធៀបថាម្នាក់នេះបរិសុទ្ធបរិសុទ្ធប្រៀបធៀបគ្នាគឺចាញ់គ្នាប៉ុន្តែបើយើងនិយាយអំពីលទ្ធភាពបើស្ត្រីហើយនិងបរិសុទ្ធគាត់អាចឈរជើងនៅក្នុងឬក៏កាន់តួនាទីណាមួយគឺគាត់អាចធ្វើបានដូចគ្នាចាព្រោះអីបើឧទាហរណ៍គាត់មានមធ្យោបាយផ្សេងគ្នាតាមបញ្ញារបស់គាត់តាមអ្វីដែលគាត់អាចរៀនសូត្រតាមពីលទ្ធភាពរបស់គាត់ដែលធ្វើបានអញ្ចឹងខ្ញុំមានជំនឿថាស្ត្រីនិងបុរសកាន់តួនាទីដូចគ្នាហើយបើចាប់ផ្ដើមពីសង្គមយើងបច្ចុប្បន្នចាប់ពីពេលនេះនាទីនេះវិនាទីនេះចាប់ផ្ដើមគិតថាបើយើងឲ្យស្ត្រីក៏ដូចជាកូនប្រុសកូនស្រីយើងទទួលបានការអប់រំខ្ពង់ខ្ពស់គឺគាត់មានលទ្ធភាពក្នុងការអភិវឌ្ឍខ្លួនរបស់គាត់ក៏បានកាន់តែខ្ពង់ខ្ពស់ហើយពេលដែលគាត់មានលទ្ធភាពកសាងគ្រួសាររបស់គាត់មួយបើស្ត្រីនិងបុរសគាត់អាចទៅធ្វើការនៅខាងក្រៅជាមួយគ្នាមកផ្ទះវិញជួយគ្នាក្នុងការរៀបចំគ្រួសារកូនចៅទុកដាក់រៀនសូត្របង្រៀនកូនចៅគាត់ឲ្យកាន់តែមើលឃើញពិភពលោកវិជ្ជមានចាហើយជាពិសេសឲ្យមានគុណធម៌សិលធម៌ខ្ពស់ហើយការដែលគាត់អាចអភិវឌ្ឍសមត្ថភាពដូចគ្នាគឺសង្គមគ្រួសាររបស់គាត់រីកចម្រើនយើងអាចមានករណីជាច្រើននៅក្នុងសហគមន៍ក៏ដូចជានៅក្នុងគ្រួសារនីមួយផ្សេងទៀតដែលគាត់ឲ្យប្រពន្ធគាត់នៅផ្ទះអត់ឲ្យធ្វើអីទាំងអស់ហើយប្រើប្រាស់ហិង្សាគៀបសង្កត់រាល់ការសម្រេចចិត្តផ្សេងមិនអាចមាននៅក្នុងគ្រួសារហើយជាមួយនឹងគ្រួសារផ្សេងទៀតដែលគេជាដៃគូល្អក្នុងការជជែកពិភាក្សារាល់ជំរើសអីផ្សេងជាមួយគ្នាបានន័យថាភាពជាដៃគូក្នុងការកសាងសុភមង្គលគ្រួសារគេក៏ជាចំណុចមួយដែលរុញច្រានក្នុងការអភិវឌ្ឍប្រទេសជាតិផងដែរអញ្ចឹងចំណុចទាំងអស់ហ្នឹងគឺយើងមើលឃើញថាបើមានតួនាទីស្ត្រីច្រើននៅក្នុងរាជរដ្ឋាភិបាលតាំងពីថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ជាតិគឺជាដៃគូសំខាន់ក្នុងការជួយអភិវឌ្ឍសង្គមជាពិសេសនៅសហគមន៍លុបបំបាត់រាល់ទម្រង់រើសអើងក៏ដូចជាអំពើហិង្សាផ្សេងដែលកើតឡើងលើស្ត្រីហើយនិងកុមារីជាច្រើន
ករណីនោះនឹងជួយកាន់តែលុបបំបាត់ជាពិសេសជួយលើកតម្កើងសិទ្ធិពួកគាត់ឲ្យយល់ដឹងអំពីសារៈសំខាន់ក្នុងការចូលរួមរបស់ស្ត្រីនៅគ្រប់ជាន់ថ្នាក់ទាំងអស់ចា៎អ្នកស្រីច័ន្ទសុភ័ណ្ឌចោះចំពោះករណីនយោបាយវិញថាតើស្ត្រីអាចចូលរួមនៅក្នុងនឹងហើយតើមានបរិះមាននៅតែមានការរើសអើងចំពោះស្ត្រីទៀតឬមួយក៏យ៉ាងណាចា៎សម្រាប់ខ្ញុំមើលឃើញថានៅមានការរើសអើងបើអត់មានការរើសអើងអាណត្តិនេះត្រូវស្ត្រីកាន់តែច្រើនណាមិនធ្លាក់ចុះទេចាអញ្ចឹងទៅចំណុចនៅក្នុងវិស័យនយោបាយតាំងពីខ្ញុំធ្វើការសង្គមស៊ីវិលហើយយកចិត្តទុកដាក់ជាមួយនឹងការអភិវឌ្ឍស្ត្រីនៅក្នុងវិស័យនយោបាយហ្នឹងគឺជំហានហ្នឹងយឺតមែនតើចាហើយជាពិសេសខ្ញុំមើលឃើញឆន្ទៈដែលគាត់និយាយថាព្រោះខ្ញុំចូលរួមនៅក្នុងកិច្ចពិភាក្សាជាច្រើនក៏ដូចជាធ្លាប់រៀបចំជាច្រើនដែរតាំងពីខ្ញុំធ្វើការនៅកន្លែងមុនគឺគាត់តែងតែនិយាយថាការចូលរួមរបស់ស្ត្រីគឺគេយកចិត្តទុកដាក់ខ្លាំងណាស់ចានៅក្នុងគណៈបកក៏ដូចជាគ្រប់ស្ថាប័នគឺយកចិត្តទុកដាក់ជាមួយស្ត្រីប៉ុន្តែដោយសារតែស្ត្រីគ្មានសមត្ថភាពហើយយើងប្រៀបធៀបមើលបើផ្នែកគំនិតសង្គមយើងជំរុញតែកូនប្រុសនឹងឲ្យស្ត្រីគាត់មានសមត្ថភាពមិនតាក់ទងជាមួយនឹងការទទួលបានព័ត៌មានទទួលបានការអប់រំខ្ពង់ខ្ពស់ប៉ុន្តែយើងអត់ព្រមបើកឱកាសថាឲ្យស្ត្រីចូលរួមមកហើយយើងបន្តបដាលគាត់ចាបើយើងពិតជាមានឆន្ទៈមែនព្រោះអីมันខ្វះយន្តការពិសេសមួយចំនួនបានន័យថាយន្តការពិសេសគឺយន្តការដែលលើកលែងអត់ចាំបាច់ឲ្យស្ត្រីនោះគ្រប់លក្ខន្តិកៈដូចអ្នកឯងបានដាក់ទេបានន័យថាបើកម្រិតអប់រំផលបរិសុទ្ធត្រូវការថ្នាក់ទី5ស្ត្រីត្រឹមតែថ្នាក់ទី1ឬក៏អត់ក៏បានដែរឲ្យតែគាត់អាចមកប្រើលទ្ធភាពរបស់គាត់ក្នុងការនិយាយជាសាធារណៈធ្វើម៉េចឲ្យប្រជាពលរដ្ឋគាត់យល់ហើយចូលរួមក្នុងការងារអភិវឌ្ឍសហគមន៍អភិវឌ្ឍសង្គមជាតិទាំងមូលចាអញ្ចឹងអានឹងបានគេហៅថាឆន្ទៈពិតប្រាកដប៉ុន្តែបើនិយាយអំពីឆន្ទៈផុសបរិះអស់លោកដែលជាថ្នាក់ដឹកនាំហ្នឹងមិនទាន់ជាមានពិតប្រាកដហ្មងទេព្រោះបានតែនិយាយវាអត់ទាន់មានជាការអនុវត្តអញ្ចឹងខ្ញុំមើលឃើញថាការរើសអើងស្ត្រីជុំវិញវិស័យនយោបាយវិស័យសេដ្ឋកិច្ចវិស័យផ្សេងនៅមានជាច្រើនចាសូមអរគុណអ្នកស្រីច័ន្ទសុភ័ណ្ឌចាឥឡូវនេះនាងខ្ញុំសូមភ្ជាប់ទូរស័ព្ទទៅប្រិយមិត្តតែម្ដងចាគឺលោកកក្កដានៅខេត្តបាត់ដំបងចាសូមជម្រាបសួរលោកកក្កដាបាទជំរាបសួរអ្នកស្រីជំរាបសួរលោកអ្នកស្រីវាគ្មិនទាំងពីរខ្ញុំយើងចំណាប់អារម្មណ៍ខ្លីបន្តិចគាត់ថាអ្វីដែលខ្ញុំមើលឃើញមករយៈកន្លងមកយើងឃើញថាបញ្ហាសិទ្ធិរបស់ស្ត្រីសិទ្ធិក្នុងការសំបីតែយើងដាក់ពីអីក៏បញ្ហាដោះស្រាយគឺមិនដឹងតែទិញទូយើងឃើញថាมันស្មើភាពដោយសារអីចំណុចមួយយើងឃើញដូចជាករណីយើងឃើញពេលខ្លះឃើញស្ត្រីហ្នឹងទៅគាត់ចង់ប្តឹងចង់អីគេស្រាប់តែលោកប៉ូលីសហ្នឹងគាត់ថាឲ្យវិញគាត់ថាមិនជាបើនិយាយមិនដឹងក្បាលមិនដឹងកតុយតាណាទៅអាណាគឺដោះស្រាយឲ្យកើតពាក្យមិនដឹងទាំងអស់ហ្នឹងហើយតាមមើលពាក្យសម្ដីហ្នឹងខ្ញុំឃើញចេះចំណុចសំខាន់មួយទៀតឃើញត្រង់ថាបើសិនជាខាងភាគីនោះជាស្ត្រីប៉ុន្តែខ្សែគាត់ល្អគាត់ក្នុងមនុស្សដែលមានអំណាចទីមានលុយមានកាក់អញ្ចឹងទៅឃើញធ្វើការរត់ការយ៉ាងរលូនឬក៏មានការអន្តរាគមន៍យ៉ាងល្អមែនទែនចំណុចហ្នឹងយើងចង់សួរទៅលោកវាគ្មិនចេះយើងចង់ឲ្យល្អយើងចង់ឲ្យមានតម្លាភាពយើងចង់ឲ្យបញ្ហានិយាយស្ដីរបស់ស្ត្រីនឹងមានតម្លៃស្ត្រីមានគុណធម៌សម្រាប់អ្នកដឹកនាំផ្ដល់សម្ដីឬក៏ផ្ដល់សេវាអីទីទូចមកលើគាត់ខ្ញុំជឿថាពិបាករោបន្តិចត្រង់ចំណុចយើងចង់ឲ្យលោកវាគ្មិនបកស្រាយថាបើសិនជាប្រទេសជាតិមួយដែលអាងទៅលើខ្សែអាងទៅលើបកពួកអាងទៅលើលុយកាក់អាងទៅលើអំណាចអ្នកមានតែតែឆ្នាំអក្រក់ជាចន្ទ្រៃយើងជឿថាប្រទេសលើពិភពលោកដែលស្រីបកស្រាយមកថាប្រទេសណាក៏មានដែរអំពើអយុត្តិធម៌ក៏ប៉ុន្តែខ្មែរវាអាក្រក់ក្រីហួសអាក្រក់ក្រីថងថាពេលខ្លះគឺគេធ្វើឲ្យស្ដែងឲ្យយើងឃើញជាស្ដែងថាគេអ្នកមានអំណាចគេធ្វើខ្លាំងអញ្ចឹងគេនិយាយអីក៏បានគេចង់ធ្វើអីក៏បានគេចង់និយាយអីក៏បានគេចង់ឲ្យអ្នកណាឈ្នះអ្នកណាចាញ់គឺលើគេរៀបចំទាំងអស់ហើយចង់ឲ្យរឿងហ្នឹងបកស្រាយបានមកស្របវិញថាចង់ឲ្យអ្នកស្រីជាវាគ្មិនបកស្រាយមកវិញថាតើខ្មែរគួរធ្វើវាណាដើម្បីឲ្យអារឿងចាស់នេះវាចេញពីក្នុងសន្តានក្នុងអារម្មណ៍របស់យើងណាបាទអរគុណជំរាបលាចាអរគុណច្រើនលោកកក្កដាចាឥឡូវនេះនាងខ្ញុំសូមជូនទៅអ្នកស្រីច័ន្ទសុភ័ណ្ឌមុនតើខ្មែរគួរតែកម្ពុជាគួរតែធ្វើបែបណាតាក់ទងជាមួយនឹងការបំពេញបពុនិយមការរើសអើងទៅលើស្ត្រីទុនខ្សោយដែលគ្មានថវិកាគ្មានលុយគ្មានការអីជាដើមហ្នឹងហើយអ្នកមានហ្នឹងក៏អាចធ្វើទៅដោយរលូនចាសូមជឿចាអរគុណច្រើនក៏លោកមិញទៅឈ្មោះលោកកក្កដាចាលោកកក្កដាមានចម្ងល់នេះខ្ញុំគិតថាវាមិនខុសពីប្រជាជនជាច្រើនដែលគាត់នៅជនបទទេព្រោះគាត់ករណីនេះវាកើតឡើងច្រើនណាតកតងជាមួយនឹងចំណុចនេះខ្ញុំមើលឃើញថាការអនុវត្តរបស់អាជ្ញាធរគឺជារឿងសំខាន់
ចាព្រោះអីយើងមិនអាចឲ្យប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់ឲ្យគាត់យល់ដឹងចេះដាក់ពាក្យបណ្ដឹងចេះនិយាយភាសាការទូតចេះនិយាយភាសារបៀបដាក់ពាក្យបណ្ដឹងទេព្រោះគាត់នៅសហគមន៍គាត់អត់មានចំណេះដឹងអីទេតាក់ជុំវិញហ្នឹងអញ្ចឹងហើយបានគេត្រូវការអាជ្ញាធរមូលដ្ឋានទៅនៅក្នុងកាន់តួនាទីហ្នឹងដើម្បីជួយសម្របសម្រួលហើយនឹងជួយដោះស្រាយនៅបញ្ហាឬដូចជាទុកកង្វល់ផលប្រជាពលរដ្ឋអញ្ចឹងអ្វីដែលគឺសំខាន់គឺយើងត្រូវតែមើលទៅលើការអនុវត្តរបស់បុគ្គលម្នាក់ៗដែលកាន់តួនាទីនៅក្នុងអាជ្ញាធរមូលដ្ឋានហ្នឹងដែលគាត់ត្រូវតែទទួលយកគ្រប់ករណីទាំងអស់មិនថាគាត់ជាស្ត្រីដែលគាត់ក្រីក្រមិនថាគាត់ជាអ្នកដែលមានចំណេះដឹងមិនថាគាត់នៅក្នុងឋានៈណាទេគឺគាត់ត្រូវតែផ្ដល់សេវាហ្នឹងឲ្យបានពេញលេញអញ្ចឹងហើយបានយើងមើលនៅតែនិយាយថាការរើសអើងរបស់ស្ត្រីហ្នឹងគឺនៅមានកម្រិតជំវិញក្នុងការទទួលបានសេវាសង្គមពីបានន័យថានៅក្នុងសហគមន៍ពីរដ្ឋចានៅក្នុងសហគមន៍ក៏ដូចជានៅក្នុងប្រទេសទាំងមូលហ្នឹងឧទាហរណ៍ថាគាត់មកដាក់ពាក្យបណ្ដឹងតាក់ទងជាមួយនឹងករណីរំលោភករណីហិង្សាអីផ្សេងបើមករកខុសពេកក៏អាជ្ញាធរគាត់នៅតែប្រកាន់ជំហរថាបញ្ហាដែលកើតឡើងហិង្សារវាងគ្រួសារនោះវាជារឿងធម្មតាទេទៅដោះស្រាយគ្នាឯងវិញទៅព្រោះអីចម្លើយអស់ហ្នឹងគឺយើងទទួលបានជាច្រើនពេលយើងធ្វើការជិតស្និទ្ធជាមួយនឹងសហគមន៍វានៅតែមានកើតឡើងអញ្ចឹងប៉ុន្តែយើងអត់និយាយជាមួយអ្នកដែលគាត់អនុវត្តល្អទេមានក្រុមអាជ្ញាធរក៏ដូចជាអ្នកដែលដឹកនាំនៅតាមមូលដ្ឋានជាច្រើនអ្នកដែលគាត់អនុវត្តល្អគាត់បំពេញកាតព្វកិច្ចបានល្អចាប៉ុន្តែក៏នៅមានជាច្រើនអ្នកទៀតដែរដែលគាត់នៅតែមានការប្រកាន់នឹងការរើសអើងជាពិសេសបពុនិយមចាបានន័យថាបើអ្នកឯងមានខ្សែមានខ្នងមានលុយច្រើនទៅជួយរៀបចំឲ្យគេទៀតបានន័យថាសរសេរឯកសារមិនសុំតែព័ត៌មានទេប៉ុន្តែបើគាត់ជាអ្នកក្រីក្រមូលដ្ឋានសឹងតែមិនចង់កលេចមើលករណីរបស់គាត់ដែរចាអញ្ចឹងអានឹងគឺជារឿងដែលរាជរដ្ឋាភិបាលដើរតួនាទីសំខាន់ក្នុងការចុះតាមដានទៅមើលការអនុវត្តផ្ទាល់របស់សហគមន៍ជាពិសេសអ្នកដែលគាត់កាន់តួនាទីបម្រើទៅដល់ប្រជាពលរដ្ឋជាពិសេសមើលការខុសត្រូវនិងសុវត្ថិភាពក្នុងការដែលគាត់ទទួលបានយុត្តិធម៌ផ្សេងនិងជាពិសេសគឺសេវាសាធារណៈដែលគាត់ត្រូវតែទទួលបានពីរាជរដ្ឋាភិបាលចាសូមអរគុណអ្នកស្រីច័ន្ទសុផាន់ចាជួនទៅអ្នកស្រីបុផលវិញថាតើអ្នកស្រីបុផលចង់បន្ថែមអ្វីតាក់ទងជាមួយនឹងការលើកឡើងរបស់លោកកក្កដាចាសូមចេញចាខ្ញុំអាចលើកឡើងចេះថាតាក់ទងទៅនឹងស្ថានភាពមួយចំនួនអំពីការរើសអើងឬក៏ការរំលោភទៅលើសិទ្ធិរបស់ស្ត្រីហើយនិងសិទ្ធិដែលមានចែងនៅក្នុងអនុសញ្ញាស៊ីដនេះគឺយើងឃើញថាដោយសារប្រទេសកម្ពុជាយើងបានផ្ដល់សញ្ញាប័ណ្ណទៅលើពិធីសារបន្ថែមហើយដែលខ្ញុំលើកឡើងពីខាងដើមពិធីសារបន្ថែមនៃអនុសញ្ញានេះគឺអនុញ្ញាតឲ្យមានជាបណ្ដឹងបុគ្គលទី1មួយវិញទៀតពិធីសារបន្ថែមនេះក៏អាចក៏អនុញ្ញាតឲ្យមានគេហៅថាការប្រើប្រាស់នីតិវិធីស៊ើបសួរអញ្ចឹងនីតិវិធីទី1នីតិវិធីស៊ើបសួរនេះគឺអាចឲ្យគណៈកម្មការធិការស្ដីពីគណៈកម្មការស៊ីដហ្នឹងអាចពិនិត្យមើលឬក៏លើកយកមកពិភាក្សាដោះស្រាយទៅលើករណីរំលោភបំពានជាប្រព័ន្ធនិងមានលក្ខណៈរីករាលដាលទៅលើសិទ្ធិស្ត្រីអញ្ចឹងណាចាហើយអញ្ចឹងដូចជាខាងសង្គមស៊ីវិលក៏អង្គការសង្គមផ្សេងដែលគាត់មើលឃើញអំពីបញ្ហាតាក់ទងនឹងការរំលោភជាប្រព័ន្ធឬការរីករាលដាលតាក់ទងនឹងការរើសអើងហ្នឹងគឺថាអាចប្រើប្រាស់យន្តការនេះបានហើយអញ្ចឹងតាំងពីការចូលជាធរមាននៃពិធីសារបន្ថែមសម្រាប់ប្រទេសកម្ពុជានេះមកតាំងពីខែមករាឆ្នាំ2011គឺថាអ្វីដែលយើងបានហ្នឹងគឺមានអង្គការក្រៅរដ្ឋាភិបាលគាត់បានអង្គការក្រៅរដ្ឋាភិបាលមួយបានប្រួយផ្ដើមដើម្បីប្រើប្រាស់គេហៅថានីតិវិធីស៊ើបសួរនេះទៅលើករណីជាប្រព័ន្ធអំពីហិង្សាឬក៏ការរំលោភផ្លូវភេទទៅលើស្ត្រីហើយអ្វីដែលបានដឹងគឺបានដាក់ទៅគណៈកម្មការនេះកាលពីឆ្នាំមុនអញ្ចឹងវាស្ថិតនៅក្នុងសមត្ថកិច្ចរបស់គណៈកម្មការស៊ីដនេះដើម្បីពិនិត្យមើលទៅលើព័ត៌មានដែលទទួលបានដែរចាហើយអញ្ចឹងសម្រាប់នីតិវិធីស៊ើបសួរនោះវាតកតងនឹងករណីគេហៅរំលោភជាប្រព័ន្ធឬក៏ការរំលោភធ្ងន់ធ្ងរចាមួយវិញទៀតតកតងនឹងបណ្ដឹងជាបុគ្គលដែលពិធីសារបន្ថែមនេះអនុញ្ញាតឲ្យបុគ្គលអញ្ចឹងបានន័យថាស្ត្រីនៅក្នុងប្រទេសកម្ពុជាអាចដាក់បណ្ដឹងបុគ្គលជូនទៅគណៈកម្មការស៊ីដនេះបាន
ចានៅដែលមានមូលដ្ឋាននៅទីក្រុងសេណៅហើយប្រសិនបើពួកគាត់ស្ត្រីកម្ពុជានឹងជឿជាក់ថាគាត់ជាជនរងគ្រោះនៃការរើសអើងនិងដែលជាការជាជនរងគ្រោះនៃការរំលោភបំពាននៃអនុសញ្ញាទាំងអស់នេះអញ្ចឹងតាំងពីខែមករា2011ដែលពិធីសារបន្ថែមនេះចូលជាធរមាននៅក្នុងប្រទេសកម្ពុជាមកយើងមិនទាន់ឃើញមានបណ្ដឹងជាបុគ្គលនេះនៅឡើយទេប៉ុន្តែអ្វីដែលជាព័ត៌មានគឺថាមានកិច្ចផ្ដួចផ្ដើមមួយចំនួនដើម្បីរៀបចំឲ្យមានជាបណ្ដឹងបុគ្គលនោះដាក់ទៅគណៈកម្មការស៊ីដនេះចាអ្នកស្រីបផលនឹងខ្ញុំសូមកាត់បន្តិចតកតងពិធីសារដែលអ្នកស្រីបានលើកនឹងថាឲ្យមានដាក់ពាក្យបណ្ដឹងជាបុគ្គលថាតើឧទាហរណ៍ថាបើសិនជាប្រជាពលរដ្ឋកម្ពុជាស្ត្រីនៅក្នុងប្រទេសកម្ពុជាណាម្នាក់គាត់មានបញ្ហាតកតងការរំលោភបំពានសិទ្ធិរបស់គាត់ឬមួយក៏ការរើសអើងទៅលើរបស់គាត់ថាតើគាត់ដាក់ពាក្យបណ្ដឹងពីម៉េចដើម្បីឲ្យទៅដល់ទីក្រុងសេណែលនឹងចាអញ្ចឹងសម្រាប់គេហៅថាបណ្ដឹងជាបុគ្គលនេះគឺខាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សសហជីវជាតិនឹងគឺបានរៀបចំទៅនឹងគេហៅខិត្តប័ណ្ណព័ត៌មានដែលបញ្យល់ខ្លីៗអំពីរបៀបនៃការដាក់ពាក្យបណ្ដឹងហ្នឹងហើយដែលនៅក្នុងនេះគឺថាការដាក់ពាក្យបណ្ដឹងទៅបានហ្នឹងវាមានច្រើនជំហានប៉ុន្តែលុះត្រាណាដែលករណីដែលគាត់បណ្ដឹងអំពីការរំលោភបំពានហ្នឹងគេហៅថាប្រើអស់ដំណោះស្រាយនៅក្នុងប្រទេសប៉ុន្តែថាបើសិនជាករណីនេះតកតងនឹងការទៅប្រើប្រាស់យន្តការតុលាការអញ្ចឹងការដោះស្រាយតាមរយៈស្ថាប័នតុលាការគ្រប់កម្រិតហ្នឹងអស់អញ្ចឹងប៉ុន្តែគាត់គិតថានេះករណីដែលតកតងទៅនឹងការរំលោភបំពានទៅលើបុគ្គលជាស្ត្រីហ្នឹងគឺថាជាការរំលោភទៅនឹងអនុសញ្ញាដែលរដ្ឋមិនរដ្ឋភាគីជាពិសេសរដ្ឋបានន័យថាប្រទេសកម្ពុជាហ្នឹងមិនបានការពារប្រពសិទ្ធិរបស់គាត់ដែលមានចែងក្នុងអនុសញ្ញានោះទេដូច្នេះគឺគាត់អាចដាក់ពាក្យបណ្ដឹងហ្នឹងដោយអាចមានការជួយជ្រោមជ្រែងពីខាងសង្គមស៊ីវិលឬក៏អង្គការណាមួយព្រោះថាពាក្យបណ្ដឹងហ្នឹងគឺមានទម្រង់រួចស្រាប់ដែលងាយស្រួលហើយត្រូវធ្វើជាភាសាអង់គ្លេសហើយត្រូវដាក់ទៅការិយាល័យទៅគណៈកម្មការស៊ីដហ្នឹងដែលមានព័ត៌មានអំពីអាសយដ្ឋានហើយនិងនីតិវិធីផ្សេងៗដែលគាត់អាចដាក់បានហ្នឹងគឺថាមានផ្ដល់ជូននៅក្នុងខិត្តប័ណ្ណនេះទាំងអស់ចាអ្នកស្រីតកតងនឹងការដាក់ពាក្យបណ្ដឹងរបស់បុគ្គលនេះឧទាហរណ៍ថាដូចនេះខ្ញុំបានជម្រាបមិញហ្នឹងថាអញ្ចឹងតើគាត់ត្រូវតែដាក់ពាក្យទៅអង្គការសង្គមស៊ីវិលនៅក្នុងស្រុកសិនបានជាខាងអង្គការសង្គមស៊ីវិលក្នុងស្រុកហ្នឹងបានធ្វើពាក្យបណ្ដឹងទៅមកទៀតឬក៏យ៉ាងម៉េចចាហ្នឹងអត់ទេអត់បើសិនជាគាត់អាចមានលទ្ធភាពដើម្បីធ្វើប៉ុន្តែធម្មតានីតិវិធីហ្នឹងបើសិនជាមានអាចមានមិនថាតែមានមេធាវីទេប៉ុន្តែអាចមានជាអង្គការក្រៅរដ្ឋាភិបាលណាដែលអាចជួយរៀបចំក្នុងការសរសេរប្រជាជនរងគ្រោះគាត់អត់ចេះភាសាអង់គ្លេសទេអញ្ចឹងគាត់ត្រូវការជំនួយអញ្ចឹងបានន័យថាគាត់អាចអង្គការក្រៅរដ្ឋាភិបាលហ្នឹងឬក៏អាចជាខាងជំនួយផ្នែកច្បាប់អីផ្សេងអង្គការសង្គមហ្នឹងអាចជួយរៀបចំសម្រាប់គាត់រៀបចំជាពាក្យបណ្ដឹងហ្នឹងចាសូម្បីតែគាត់តែម្នាក់ឯងហ្នឹងក៏គាត់អាចដាក់ពាក្យបណ្ដឹងទៅបានដែរចានេះយើងកំពុងនិយាយនេះគឺបណ្ដឹងបុគ្គលបានន័យថាស្ត្រីដែលរងគ្រោះម្នាក់ហ្នឹងគាត់អាចដាក់បណ្ដឹងក្នុងនាមគាត់ដែលគាត់រងការរំលោភបំពាននៅក្នុងរំលោភបំពានទៅលើសិទ្ធិដែលមានចែងក្នុងអនុសញ្ញាហ្នឹងហើយគាត់បានប្រើប្រាស់អស់នៅដំណោះស្រាយនៅក្នុងប្រទេសអញ្ចឹងណាអញ្ចឹងគាត់មិនពេញចិត្តហើយគាត់មិនសុខចិត្តហើយអាចដាក់ពាក្យបណ្ដឹងហ្នឹងទៅគណៈកម្មការហ្នឹងជាក្នុងនាមបុគ្គលប៉ុន្តែក្រុមផ្សេងទៀតដូចជាឧទាហរណ៍ក្រុមជនជាតិដើមភាគតិចឬក្រុមណាផ្សេងទៀតដែលគាត់មានរងនៅការរំលោភបំពានហ្នឹងហើយគាត់ប្រើប្រាស់នៅដំណោះស្រាយក្នុងស្រុកអស់ដែរក៏គាត់អាចដាក់ជាស្ថានភាពហ្នឹងជាបានន័យថាបណ្ដឹងបុគ្គលហ្នឹងក្នុងទម្រង់ជាសហគមន៍របស់គាត់ហ្នឹងក៏អាចដាក់ប្រើប្រាស់យន្តការនឹងផងដែរឲ្យតែជាស្ត្រីអញ្ចឹងណាចាបានតែស្ត្រីទេយន្តការហ្នឹងហើយដូចគ្នាដែរគាត់ថានៅពេលដែលដាក់ទៅគណៈកម្មការគេបណ្ឌិតទេថាតើអាចវាស្របច្បាប់អាចទទួលយកបានអញ្ចឹងគេមានលក្ខខណ្ឌផ្សេងទៀតដែលមានបញ្យលនៅក្នុងហ្នឹងចាអញ្ចឹងមានន័យថាត្រូវធ្វើជាភាសាអង់គ្លេសហើយត្រូវមានទំនាក់ទំនងជាមួយគណៈកម្មការហើយត្រូវមានការយល់ព្រមពីបុគ្គលដែលស្ត្រីដែលជាជនរងគ្រោះហ្នឹងចាអ្នកស្រីចំណុចនេះឧទាហរណ៍ថាដូចនៅក្នុងប្រទេសកម្ពុជាស្ត្រីមួយចំនួនឬក៏អ្នកខ្លះហ្នឹងគាត់អត់ចេះភាសាអង់គ្លេសថាទាំងតាក់ទងទៅមេធាវីក្នុងការដាក់ពាក្យបណ្ដឹងថាម្នាក់ឯងហ្នឹងគាត់អាចដាក់នីតិវិធីនៃការសរសេរអីហ្នឹងថាមានអង្គការណាជួយគាត់ធ្វើសម្របសម្រួលក្នុងករណីហ្នឹងដែរឬមួយក៏យ៉ាងណាចាចានេះជាអ្វីដែលប្រទេសកម្ពុជាគាត់
ទទួលយកគាត់ផ្ដល់សច្ចាប័នហើយព្រមអនុវត្តទៅតាមពិធីសារបន្ថែមនេះដែលអនុញ្ញាតឲ្យមានបណ្ដឹងបកគោលផងឬក៏នីតិវិធីស៊ើបសួរផងអញ្ចឹងមិនថាអង្គការណាដែលចង់ជួយស្ត្រីឬក៏ស្ត្រីរងគ្រោះនោះគាត់អាចពឹងអ្នកណាបានដែលអាចជួយគាត់បានក្នុងការរៀបចំជាបណ្ដឹងព្រោះបើយើងអាចទៅមើលនៅ website របស់ខាងការិយាល័យឧត្តមសង្ការសិទ្ធិមនុស្សសហជីវជាតិហើយអាចមើលតាក់ទងនឹងយន្តការឬក៏នីតិវិធីបណ្ដឹងហ្នឹងគឺគេមានទម្រង់អីផ្សេងដែលជួយក្នុងការរៀបចំអញ្ចឹងដូចជា CCHR ឬក៏អង្គការខាងគាត់ឬក៏អង្គការណាដែលអាចថាជួយដល់គាត់បានដោយសារគាត់អត់មានលទ្ធភាពក្នុងការសរសេរដោយខ្លួនឯងណាជាភាសាអង់គ្លេសអញ្ចឹងគាត់ត្រូវការជំនួយហើយជួនកាលអង្គការមួយឬច្រើនអាចធ្វើការជាមួយគ្នាសហការគ្នាដើម្បីជួយដល់ស្ត្រីដែលគាត់ចង់ដាក់ពាក្យបណ្ដឹងនឹងដើម្បីងាយស្រួលក្នុងការតំណាក់តំណងជាមួយនឹងគណៈកម្មការនឹងព្រោះវាត្រូវការពេលវេលាដើម្បីធ្វើការសួរព័ត៌មានទៅមកហើយនៅពេលដែលទទួលបណ្ដឹងនឹងហើយគណៈកម្មការនឹងត្រូវតាក់ទងជាមួយនឹងធ្វើការ communication នឹងជាមួយនឹងរដ្ឋភាគីដើម្បីមានពេលវេលាសម្រាប់ឆ្លើយឆ្លងគ្នាអញ្ចឹងនីតិវិធីហ្នឹងវាក៏ត្រូវការពេលវេលាហើយត្រូវការជួយទៅដល់ជនរងគ្រោះដែលជាស្ត្រីនឹងដែរចាសូមអរគុណអ្នកស្រីបុផលចាជូនតើអ្នកស្រីសុភ័ណ្ឌថាតើករណីបែបហ្នឹងថាតើខាងអង្គការអ្នកស្រីហ្នឹងអាចជួយពួកគាត់ជួយសម្រួលក្នុងការសរសេរឬមួយក៏យ៉ាងម៉េចដែរឬមួយក៏យ៉ាងណាចាលោកគ្រូកន្លងមកយើងអត់ទាន់បានទទួលករណីបែបហ្នឹងទេហើយក៏អត់ទាន់មានបានន័យថាករណីណាដែលកើតឡើងជាមួយនឹងអង្គការដទៃទៀតដែលយើងអាចសិក្សាបានដែរប៉ុន្តែសម្រាប់អង្គការខ្ញុំតាក់ទងជាមួយនឹងករណីហ្នឹងគឺយើងអាចទទួលក្នុងការជួយបានបើមានស្ត្រីដែលជាក្រុមគោលដៅរបស់យើងគាត់ទទួលបានន័យថាការទទួលរងអំពើហិង្សាធ្ងន់ធ្ងររហូតដល់ការដោះស្រាយនៅក្នុងប្រព័ន្ធច្បាប់របស់ប្រទេសកម្ពុជាយើងអត់ដោះស្រាយអត់ទទួលបានយុត្តិធម៌ទៀតគឺយើងជួយក្នុងការរៀបចំឯកសារដាក់ពាក្យបណ្ដឹងរបស់គាត់ដើម្បីជួយមើលឲ្យវាទៅតាមនីតិវិធីរបស់ពិធីសារបន្តពិធីសារបន្ថែមហ្នឹងចាហើយក៏ដូចជាអង្គការដទៃទៀតដែលខ្ញុំមើលឃើញថាអង្គការស្ត្រីចាហើយជាពិសេសផ្នែកច្បាប់អីហ្នឹងគឺគាត់ស្វាគមន៍ក្នុងការជួយរៀបចំជាឯកសារនិងតាមនីតិវិធីចាសូមអរគុណអ្នកស្រីសុភ័ណ្ឌចាជូនទៅអ្នកស្រីបុផលវិញចាអ្នកស្រីបុផលតើធ្វើម៉េចយើងធ្វើឲ្យដូចថាសមភាព gender ណាចាមានការលើកកម្ពស់សមភាព gender បានហើយសូមបញ្ចប់តែម្ដងចាតកតងទៅនឹងសមភាព gender នេះតាមពិតយើងបានជជែកគ្នាអំពីសំខាន់តួនាទីរបស់រដ្ឋផងដែរណាចាតួនាទីរបស់រដ្ឋដែលក្នុងការធ្វើយ៉ាងណាតកតងទៅនឹងការធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសហ្នឹងទទួលបានឬក៏ទទួលបានការអភិវឌ្ឍការចូលរួមយ៉ាងពេញលេញប្រកបដោយការមិនរើសអើងដែលយើងបានជជែកគ្នាពីខាងដើមមកដែលជាការសំខាន់ហើយក៏ជាការចូលរួមពីសង្គមស៊ីវិលនិងអង្គការសង្គមនានានិងប្រជាពលរដ្ឋទាំងអស់គ្នាផងដែរហើយបើសិនជាយើងអត់ចូលរួមទាំងអស់គ្នាទេវាតកតងទៅនឹងសមភាព gender នេះនឹងមិនអាចសម្រេចទៅបាននោះទេប៉ុន្តែតួនាទីសំខាន់គឺរដ្ឋាភិបាលផងដែរដើម្បីធ្វើយ៉ាងណាដាក់ចេញនៅវិធានការអីផ្សេងតាមរយៈច្បាប់គោលនយោបាយហើយនឹងការអនុវត្តផងដែរដើម្បីលុបបំបាត់ចរិតលក្ខណៈឬក៏ការអនុវត្តបែបរើសអើងហ្នឹងចាដើម្បីលើកកម្ពស់សមភាព gender ហ្នឹងទៅបានចាអរគុណស្រីបុផលចាជូនទៅអ្នកស្រីសុភ័ណ្ឌវិញចាសូមជើញចាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានតែសំណូមពរទៅដល់ស្ត្រីចាជាពិសេសយើងខ្លួនឯងហ្នឹងគឺត្រូវក្រោកឈរឡើងដើម្បីទាមទារព្រោះបើយើងអត់ព្រមស្រែកចេញអំពីថាស្អីដែលជាតម្រូវការរបស់យើងទេគ្មានពីណាកាត់គូដល់យើងទេអញ្ចឹងជាសាររបស់ខ្ញុំគឺសូមឲ្យស្ត្រីទាំងអស់ប្រឹងប្រែងឡើងក្រោកឈរបញ្ចេញអំពីសមត្ថភាពរបស់យើងអ្វីដែលយើងត្រូវការដើម្បីយើងឈានទៅរកការអនុវត្តឲ្យបានស្មើភាពគ្នាជាមួយបរិបទហើយរដ្ឋាភិបាលដោយបងផលនិយាយអញ្ចឹងគឺសំខាន់មែនតើដើម្បីរុញច្រានច្បាប់ដែលមានល្អស្រាប់ហើយរុញច្រានក្នុងការអនុវត្តដើម្បីឲ្យវាមានប្រសិទ្ធភាពក្នុងការលើកស្ទួយសិទ្ធិស្ត្រីនិងលើកកម្ពស់សមភាព gender នៅក្នុងប្រទេសកម្ពុជាចាសូមអរគុណអ្នកស្រីសុភ័ណ្ឌចាកម្មវិធីយើងដល់ទីបញ្ចប់ទៅហើយនឹងខ្ញុំក៏សូមអរគុណទៅដល់វាគ្មិនទាំងពីររូបដែលបានផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានៅថ្ងៃនេះចាហើយក៏សូមអរគុណទៅដល់អ្នកដែលតាមដានស្ដាប់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានិងអ្នកដែលអញ្ជើញខលចូលនៅក្នុងកម្មវិធីនេះផងដែរតែនាងខ្ញុំមិនបានទទួលចាសូម
សុំទោសសូមខន្តីអភ័យទោសផងចាហើយនឹងខ្ញុំសូមជូនពរឲ្យលោកស្រីជួបតែសេចក្តីសុខនិងសុភមង្គលចាហើយកម្មវិធីយើងនឹងវិលមកជួបលោកស្រីនៅថ្ងៃស្អែកនៅតាមប្រធានបទសារៈប្រយោជន៍នៃដីឆ្នេរដីព្រៃកោងកាងនិងផលប៉ះពាល់ចាហើយគម្រោងរបស់ការពារសេរីភាពនេះចាតាមពេលវេលានឹងម៉ោងដដែលចានាងខ្ញុំនឹងសហការីសូមអរគុណសូមជម្រាបលាចាកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានឹងចាក់ផ្សាយឡើងវិញទៅតាមវិទ្យុឬចូលតាមរយៈគេហទំព័រ